ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមិនបងអង្គយូខែមរៈស្រីមុនចេញមុខនិយាយផ្ទាល់ទាំងញ័រមាត់ព្រោះតែបាត់ ចុងបានរបស់ខ្លួនពីបាត់កម្ពុជារាជចម្រៀងដែលល្បីឈ្មោះបោះសំឡេងខ្លាំងអរិយ្យពេលជាងដប់ឆ្នាំគឺលោកខេមរៈស្រីមុននៅមុននេះបន្តិចបានបង្ហោះឃ្លីបវីដេអូថ្លែងអំណរគុណដល់ទស្សនិកជននិងអ្នកគ្រប់គ្រងរូបលោកដែលបានគ្រប់គ្រងរាល់បទចម្រៀងរបស់ខ្លួនចេញនេះឱកាសបន់ភ្ជុំបាត់នេះ ដែលមានដូចជាបាត់ជូនម៉ែ1លានក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដែលមានអ្នកចូលទស្សនាជិត2លានដងក្នុងមួយសប្តាហ៍តែប៉ុណ្ណោះអ្វីដែលធ្វើឲ្យកម្ពុជារាជចម្រៀងរបស់ផលិតកម្មរស្មីហង្សមាសរូបនេះកាន់តែរំភើបទៀតនោះគឺបាត់ភ្ជុំបិណ្ឌដល់ហើយ ដែលបានចាប់ដៃច្រៀងរួមជាមួយកម្ពុជារាជចម្រៀងស្រីអ្នកនាងអុកសុគន្ធកញ្ញាដែលកំពុងទទួលបានការចាប់រំយ៉ាងខ្លាំងពីសំណាក់មហាជនដោយសារតែបទចម្រៀងមួយបទនេះអមដោយការលាយបញ្ចូលគ្នានូវឧបករណ៍ភ្លេងខ្មែរយ៉ាងពិរោះរណ្ដំកាន់តែធ្វើឲ្យអ្នកគាំទ្រ ទុកចិត្តមិនសរសើរមិនបានពិសេសស្របពេលដែលឱកាសនៃពិធីបុណ្យភ្ជុំបានចូលមកដល់នោះគឺកាន់តែធ្វើឲ្យចាប់អារម្មណ៍និងមនោសញ្ចេតនារបស់អ្នកស្ដាប់កាន់តែពុះកញ្ជ្រោលនឹកដល់ទឹកដីកំណើតនិងអ្នកមានគុណជាមួយគ្នានេះដែរ លោកខេមរៈស្រីមុនក៏បានភ្ជាប់ផ្សាយយ៉ាងរំភើបចិត្តថាសូមថ្លែងអំណរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្របទចម្រៀងរបស់ខ្ញុំបាទក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះសូមជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខភាពល្អទាំងអស់គ្នាបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា